រាបសួរក៏សួស្តីបងបងទាំងអស់គ្នាត្រឡប់មកវិញទៀតហើយជាមួយនឹងទូរស័ព្ទស្តុកថ្មីរបស់យើងអធិស្ឋានបងបងមែនតែនដោយសារតែខ្ញុំខានបានចេញវីដេអូយូរខ្លាំងតែម្ដងដោយសារអីខ្ញុំរវល់រៀបចំបើកជាមួយនឹងហាងថ្មីបងបងនេះជាហាងថ្មីរបស់ខ្ញុំដែលមានលក់គ្រឿង accessory អីច្រើនអញ្ចឹងណាប៉ុន្តែថ្ងៃនេះអត់បានមកប្រម៉ូទនឹងទេគឺខ្ញុំចង់មកបង្ហាញពីទូរស័ព្ទរបស់យើងអញ្ចឹងណាOK បងបងទាំងអស់គ្នាជាក់ស្ដែងទៅស្តុករបស់យើងគឺចូលបានច្រើនប៉ុន្តែដោយសារតែខ្ញុំរវល់អត់បានថតអញ្ចឹងក៏គេទិញអស់ខ្លះទៅហើយតែនេះសុទ្ធតែជា model ថ្មីទៅបញ្ចូលតែម្ដងក្តៅក្តៅហ្មងបងបងទាំងអស់គ្នាOK អញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នាមានតម្លៃចាប់ពី100,000រៀលឡើងទៅតែម្ដងបងប្អូនទាំងអស់គ្នាOK អញ្ចឹងសម្រាប់ទីតាំងលក់របស់យើងគឺនៅខាងខេត្តបាត់ដំបងផ្សារពពុយនៅក្នុងផ្សារបងបងតាមបណ្ដាខេត្តយើងមានសេវាផ្ញើបានគ្រប់ខេត្តក្រុងឲ្យបានដល់ដៃទូទៅមកខាងដឹកជញ្ជូនក៏បានដែរ OK អញ្ចឹងឥឡូវនេះយើងចាប់ផ្ដើមតែម្ដងចឹងសម្រាប់ថ្ងៃនេះខ្ញុំមានមកជាមួយនឹង Oppo A1K បងប្អូនទាំងអស់គ្នាក្នុងក្រោយរបស់គេគឺប៉ុណ្ណឹងដោយបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងមកជាមួយនឹងតម្លៃល្អមែនតើត្រឹមតែ100,000នេះណាបងប្អូនទាំងអស់គ្នាសំខាន់100,000ហ្នឹងបងបងបានទៅជាឈុតទៀតបងបងអើយអែមខ្លាំងហ្មងអេក្រង់របស់គេអី smooth ពលឺអីភ្លឺច្បាស់ល្អកាមេរ៉ាអីក៏អែមដែរណាបងប្អូនទាំងអស់គ្នានិយាយទៅកាមេរ៉ាគេគឺភ្លឺច្បាស់ទាំងមុខទាំងក្រោយគឺទទួលយកបានណាចាកាមេរ៉ាក្រោយរបស់គេគឺមួយអែមកាមេរ៉ាមុខរបស់គេក៏ច្បាស់ល្អដែរអឺនិយាយទៅក្នុងវីដេអូនេះខ្ញុំអត់បានលម្អិតទាំងអស់ទេណាបងប្អូនទាំងអស់គ្នាអធិស្ឋានគឺមកបង្ហាញពីតម្លៃសិនហើយមួយនេះគឺ Redmi 9A បងប្អូនទាំងអស់គ្នារូបរាងគេធំស្អាតថ្មរបស់គេកាន់ល្អអេក្រង់អីរូបរាងអីនិយាយទៅមួយអែមខ្ញុំតេស្តជាមួយអ៊ីនធឺណិត SIM អី Wi-Fi អីដំណើរការរលូនក៏តម្លៃ100,000ដែរបងប្អូនទាំងអស់គ្នាហើយសម្រាប់ A5s និយាយទៅ A5s គឺតួឯកប្រចាំហាងហ្មងចាគឺមានរហូតហ្មងចូលស្តុកអត់អត់អត់គេទៅអត់តែអត់មានទេវគ្គនេះចូលមកបានឡើងជាង10ដើមបងទាំងអស់គ្នាប៉ុន្តែរហូតដល់ខ្ញុំមានពេលថតគឺនៅសល់តែមួយដើមនឹងគត់អឺមួយនេះតម្លៃ120,000បងទាំងអស់គ្នាក្នុងក្នុងក្រោយរបស់គេប៉ុណ្ណឹងណាចាOK ហើយពិសេសជាងគេថ្ងៃនេះគឺមានមកជាមួយនឹង Redmi 9ណាបងប្អូនទាំងអស់គ្នាក្នុងក្រោយរបស់គេប៉ុណ្ណឹងហើយតម្លៃគេល្អមែនតើត្រឹមតែ120,000ទេបងប្អូនទាំងអស់គ្នាគេទៅគឺអែមខ្លាំងហ្មងណាមួយនេះហើយ RAM គេរហូតដល់ 4G ហើយ memory រហូតដល់ 64G អញ្ចឹងតម្លៃ120,000នេះគឺអែមពិសេសខ្លាំងមែនតើប៉ុន្តែខ្ញុំបញ្ជាក់មួយនេះបងបងអាចដាក់ SIM បានទាំងអស់ក្រៅពី SIM card SIM card ដាក់មកមានសេវាប៉ុន្តែអត់អាច call ចេញបាននេះ call ទៅឡងឡងអញ្ចឹងណាទើបខ្ញុំលក់តម្លៃពិសេសត្រឹមតែ120,000បងបងស្រឡាញ់អាចយកបានមានតែមួយដើមហ្នឹងឯង OK ហើយមួយនេះវិញក៏តម្លៃ120,000ដែរជាមួយនឹង Realme C3 របស់យើងណាអឺដោយសារគេស្ទើក្នុងក្រោយទៅនេះបងប្អូនទាំងអស់គ្នា scan ប្រចាំដៃអត់កើតទេអញ្ចឹងទៅតម្លៃរបស់គេខ្ញុំលក់ត្រឹមតែ120,000ណាកាមេរ៉ាអីច្បាស់ល្អមុខក្រោយអ៊ីនធឺណិតអីមកអែមទាំងអស់តែម្ដងហើយថ្មរបស់គេក៏កាន់ល្អដែរហើយសម្រាប់មួយនេះវិញគឺជា Realme 5i ណាអឺរដងបងបងទិញ 5i ពីខាងខ្ញុំតម្លៃទាបបំផុតក៏40 40 45ទៅ50ដុល្លារដែរត្រូវឯងបងបងប៉ុន្តែថ្ងៃនេះមកជាមួយតម្លៃល្អមែនទែនតែ130,000នេះបងបងទាំងអស់គ្នា130,000ហើយអឺដោយសារនេះក្នុងក្រោយរបស់គេស្ទើអញ្ចឹងដូចបងបងឃើញហើយខាងមុខរបស់គេគឺស្ទើប៉ុណ្ណឹងណាអញ្ចឹងគេមានចំណុចស្ទើតែប៉ុណ្ណឹងទេអញ្ចឹងខ្ញុំលក់តម្លៃត្រឹមតែ130,000នេះមានតែម្ដើមហ្នឹងឯងបងបងទាំងអស់គ្នាហើយជាមួយនឹង Vivo Y12 នេះក៏មានម្ដើមដែរតម្លៃ130,000ដូចគ្នាបងបងទាំងអស់គ្នាប៉ុន្តែរូបរាងរបស់គេរៀងនៅស្អាតគួរសមគ្រាន់បើជាងគេតម្លៃ130,000មានតែម្ដើមហ្នឹងឯងបងបងហើយចុងក្រោយនេះគឺជា Realme C3 ដូចគ្នាតម្លៃ140,000ក្នុងក្រោយរបស់គេស្អាតភ្លឹងដូចបងបងឃើញអញ្ចឹងហើយមានកន្លែងស្ទើទេស្ទើតែក្នុងក្រោយអីតិចតិចតែប៉ុណ្្នឹងឯងតម្លៃ140,000ណាអញ្ចឹងសម្រាប់ model ទាំងអស់ដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះគឺខ្ញុំបានតេស្តរួចរាល់ហើយមុនធ្វើការដាក់លក់អ៊ីនធឺណិតអីការតេចេញចូលបើអ៊ីនធឺណិត SIM Wi-Fi អីគឺដំណើរការរលូនទាំងអស់តែម្ដងថ្មរបស់គេកាន់សេវារបស់គេខ្លាំងកាមេរ៉ារបស់គេច្បាស់ល្អមុខក្រោយចឹងសម្រាប់បងបងចង់បានអាចមកមើលបានណាទីតាំងនៅបាត់ដំបងផ្សារពពុយនៅក្នុងផ្សារបងបងដែលរកអត់ឃើញអីអាច chat មកកាន់ Facebook Telegram ដែលមាននៅក្នុងវីដេអូនឹងស្រាប់ព័ត៌មានថែមអាច chat សួរបានអរគុណបងបងទាំងអស់គ្នាសម្រាប់ការស្រឡាញ់ចូលចិត្តនិងគាំទ្រជួបគ្នាមួយខ្ញុំក្នុងវីដេអូថ្មីអរគុណ។